ចាសសូមគោរពនឹងជម្រាបសួរប្រិយមិត្តរទេសនិកជនជាទីគោរពនឹងជាទីមេត្រីស្វាគមន៍លោកអ្នកនាងមកកាន់ការជម្រាបជូននៅព័ត៌មានកំសាន្តចារីក៏អ៊ីញូពីបណ្ដាញទូរទស្សន៍ចាព័ត៌មានBTV នៅថ្ងៃនេះទេសនិកជនជួបជាមួយនឹងខ្ញុំអេលីសាដែលនឹងមកជម្រាបជូននៅព័ត៌មានតាក់ទងទៅនឹងសិល្បៈកំសាន្តទាំងជាតិនិងអន្តរជាតិបទចម្រៀងដែលបានជាប់ចំណាត់ថ្នាក់នៅក្នុងតារាងMusic Billboard រួមជាមួយនឹងខ្សែភាពយន្តHollywoodដែលបានជាប
បន្ទាប់ពីផ្ទុះការគ្រប់គ្រងខ្លាំងគណៈដាលរិស័យរបស់កញ្ញាអេងស្រីអូនហាក់ឡើងខ្ពស់ត្រដែតបើទោះបីជាស្ថិតក្នុងសម័យកាល COVID-19 ក៏ដោយថ្លែងមកកាន់ BTV ជាមួយនឹងទឹកមុខស្រស់ស្រាយកញ្ញាស្រីអូនបានឲ្យដឹងថាខ្លួនពិតជារំភើបខ្លាំងមែនទែនក្រោយពីបទចម្រៀងរបស់កញ្ញាដែលមានចំណងជើងថាអូនមិនមែនជាធនាគារមានការគ្រប់គ្រងច្រើនមិនតែប៉ុណ្ណោះសម្រាប់បទចម្រៀងនេះក៏មានអ្នកយកទៅ cover ច្រើនផងដែរកញ្ញាស្រីអូនបានបន្តថានៅមានបទជាច្រើនទៀតរបស់កញ្ញាដែលផ្ទុះនឹងការគ្រប់គ្រងខ្លាំងនៅក្នុងបណ្ដាញសង្គម YouTube ក៏ដូចជា Facebook ក្នុងនោះគឺមានដូចជាបទថែអូនផងតាន់អូនស្រឡាញ់ខ្លាំងបទចម្រៀងលៀបប្រុសចៅមួយសៀតបទចម្រៀងឆ្អែតចិត្តបទលងស្នេហ៍កំឡោះសូរិនរួមជាមួយនឹងបទចម្រៀងជាច្រើនទៀតផងដែរបានបន្តដែលថានឹងត្រៀមចេញនៅបទចម្រៀងថ្មីៗជាច្រើនទៀតដើម្បីបំរើអារម្មណ៍ទស្សនិកជនជាបន្តទៀតតែជាចុងក្រោយកញ្ញាក៏បានសូមជូនពរឲ្យបងប្អូនទាំងអស់មានសុខភាពល្អរងទទួលទានមានបានជាពិសេសជាឆ្ងាយពីជំងឺ COVID-19 ហើយត្រូវតែអនុវត្តតាមអនុសាសន៍របស់សម្ដេចបីគុំបីការពារក៏ដូចជាស្ដាប់តាមការណែនាំរបស់ក្រសួងសុខាភិបាលផងដែរលំអិតកាន់តែច្បាស់សូមទៅទស្សនានៅកិច្ចសម្ភារដូចតទៅចង់បានអីក៏បានដែរបងស្រវាគេព្រោះចង់សោយសឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំអេងសែអូនអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាហ្វេនៗទាំងអស់គ្នាដែលតែងតែស្រឡាញ់ហើយគាំទ្រជាមួយនឹងបទចម្រៀងនាងខ្ញុំអរគុណសម្រាប់ការគាំទ្រខ្លាំងមែនទែនជាមួយនឹងបទចម្រៀងអូនមិនមែនជាធនាគារចាក៏ដូចជាថៃអូនផងតើអូននៅស្រឡាញ់ចឹងណានិយាយទៅគឺគាត់ស្រឡាញ់ហើយមានការแชร์មានការចូលមើលច្រើនមែនទែននៅក្នុងបទចម្រៀងទាំងពីរបទនេះហើយអរគុណដល់ស្ថានីយ៍ទូរទស្សន៍ BTV ចាដែលបានផ្ដល់ជាកិច្ចសម្ភារឲ្យសែអូននឹងមានប័ណ្ណថ្មីនឹងមានអ្វីថ្មីសម្រាប់ដល់ពុកម៉ែបងប្អូនហ្វេនហ្វេនទាំងអស់គ្នាដែលតែងតែរងចាំហើយជូនពរចាដល់ពុកម៉ែបងប្អូនទាំងអស់គ្នាមានសុខភាពល្អសំណាងល្អជៀសពីជំងឺចាកូវីដ19ទាំងអស់គ្នាចាជាជំងឺដ៏កាចសាហាវមួយនេះសូមឲ្យរលាយបាត់ពីផែនដីផងដែរចាអរគុណថែសុខភាពទាំងអស់គ្នាកុំភ្លេចចាក3កុំ3ការពារអរគុណចាសូមបញ្ជាក់ផងដែរថាកញ្ញាអេងស្រីអូនគឺជាតារាចម្រៀងពលកថ្មីប្រចាំផលិតកម្ម Gold Production បើទោះបីជាទៅតែប្រឡូកនៅក្នុងវិស័យនេះក៏ពិតមែនប៉ុន្តែគេឈ្មោះរបស់កញ្ញាហាក់ស្ទូឡើងគួរឲ្យកត់សម្គាល់មិនតែប៉ុណ្ណោះគេតែងតែឃើញវត្តមានកញ្ញានៅក្នុងក្រុមតន្ត្រីធំធំផងដែរក្រុមនោះគឺមានដូចជាអ្នកនាងអោសកុនកញ្ញាកញ្ញាស្រីខួយកញ្ញាកុសុមាអ្នកនាងសកុននីសាលោកព្រាបសវ័តអ្នកតារាចម្រៀងល្បីៗជាច្រើនទៀតក្រៅពីអាជីពសិល្បៈកញ្ញាស្រីអូនក៏ជាតំណាងចែកចាយផលិតផលថែរក្សាសម្រស់មួយរូបផងដែរហើយពីកម្មវិធីកំសាន្ត BTV សញ្ញាថានឹងផ្សាយបន្តទៀតនៅពេលដែលកញ្ញាចេញនៅបទចម្រៀងថ្មី